ជំរាបសួរប្រិយមិត្តសូមស្វាគមន៍មកកាន់ Channel TV 24ថ្ងៃនេះខ្ញុំសូមលើកយករឿងមួយដែលមានចំណងជើងថា Red Notice ដែលជាខ្សែភាពយន្តរបស់សហរដ្ឋអាមេរិកដែលនិយាយអំពីកំពូលចោរដែលបានចូលទៅលួចសុទ្ធនៅក្នុងសារមន្ទីរមួយដែលវាពិតជាមានតម្លៃខ្លាំងណាស់ប៉ុន្តែក៏ត្រូវបានកងកម្លាំងពិសេសតាមប្រមាញ់រូបគេចង់ដឹងអត្ថន័យនៃខ្សែភាពយន្តនេះមានយ៉ាងណានោះសូមចូលទស្សនាទាំងអស់គ្នាប៉ុន្តែមុននឹងចូលទៅដល់សាច់រឿងអេដមីនសូមណែនាំអេបមួយនោះគឺ Food Panda លោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃអស្ចារ្យរហូតដល់ 50% រាល់ការកម្ងពី Food Panda សម្រាប់សមាជិកថ្មីប្រើប្រាស់កូដ Super Sale ដើម្បីទទួលបានការបញ្ចុះតម្លៃ 50% និងរហូតដល់$3សម្រាប់ការកម្ងលើកដំបូងចាប់ពី $4.5កាក់ឡើងទៅដោយលោកអ្នកក៏អាចបញ្ជាទិញតាមរយៈ Pick Up បានផងដែរដែលចំណេញពេលវេលានិងចំណេញច្រើនតោះដើម្បីកុំឲ្យខាតពេលយូរចូលមកដល់សាច់រឿងរបស់យើងតែម្ដងទៅផ្ដើមដំបូងនៃសាច់រឿងចេញពីបុគ្គលម្នាក់ដែលបានផលិតសុទ្ធចំនួន3គ្រាប់ដែលវាគឺជាគ្រឿងអលង្ការដ៏មានតម្លៃសម្រាប់ជូនទៅកាន់មនុស្សដែលគេស្រឡាញ់ប៉ុន្តែក៏ត្រូវបានដំណឹងសុនឆឹងមិនដឹងថាសុទ្ធនោះគឺបាត់តាណានោះទេរហូតមកដល់ឆ្នាំ1907សុទ្ធនោះក៏ត្រូវបានរកឃើញប៉ុន្តែបានរកឃើញតែចំនួន2គ្រាប់ប៉ុណ្ណោះនៅមានមួយគ្រាប់ទៀតគឺនៅតែអាចកំបាំងនិងមិនទាន់រកឃើញនោះឡើយការជួបម្ដងបរោះម្នាក់ដែលគាត់មានឈ្មោះថាចនរួមជាមួយនឹងរីម្នាក់ទៀតដែលនេះមានឈ្មោះថារ៉េតពួកគេទាំងពីរនាក់គឺជាភ្នាក់ងារពិសេសនៃកងកម្លាំង FBI ដែលពួកគេមកទីនេះគឺដើម្បីមកត្រួតពិនិត្យនិងដើម្បីមកការពារសុវត្ថិភាពសុទ្ធនោះចនក៏បានដើរចូលទៅខាងក្នុងជាមួយនឹងរីតហើយក៏បានប្រាប់ឲ្យភ្នាក់ងារសន្តិសុខបង្ហាញពីកន្លែងដែលបានដាក់តាំងពីពណ៌សុទ្ធនោះដោយសន្តិសុខម្នាក់នោះបាននិយាយថាការការពារនៅទីនេះគឺពិតជាតឹងរឹងខ្លាំងណាស់ចោរមិនអាចលួចបាននោះទេប៉ុន្តែចនរបស់យើងវិញគឺគាត់នៅតែមិនទុកចិត្តនោះឡើយដោយទៅដល់ទីនោះគាត់ក៏បានយកឧបករណ៍មួយដើម្បីត្រួតពិនិត្យសុទ្ធនោះទើបគាត់បានដឹងថាសុទ្ធនេះគឺជារបស់ខ្លាញ់ខ្លាយប៉ុន្តែភ្នាក់ងារសន្តិសុខគឺមិនជឿគាត់នោះទេមានអីគាត់ក៏បានពិសោធន៍ដោយយកកោការទៅចាក់ពីលើសុទ្ធនោះភ្លាមនោះវាក៏បានប្រែរូបរាងតែម្ដងវាគឺជារបស់ខ្លាញ់ខ្លាយឃើញដូចនេះចនក៏បានឲ្យសន្តិសុខប្រកាសអាសន្នដោយបានវាយសញ្ញាកណ្ដឹងនិងបិទទីតាំងនេះតែម្ដងភ្លាមនោះក៏មានបរិមម្នាក់បានរត់គេចខ្លួនចាក់ចេញពីទីនោះចនក៏បានដេញគេភ្លាមតែម្ដងប៉ុន្តែគេពិតជារត់លឿនខ្លាំងណាស់ធ្វើចនដេញមិនទាន់នោះឡើយប៉ុន្តែគេក៏បានរត់ទៅជួបជាមួយនឹងរីតរីតនឹងកងកម្លាំងរៀបនឹងចាប់គេទៅហើយមានអីក្របបាយក៏បានផ្ទុះនៅទីនោះគេក៏បានរត់គេចខ្លួនទៅដោយចនក៏បានឃើញគេគាត់ក៏បានដេញតាមហើយរៀបនឹងចាប់គេមិនអស់ចោលម្នាក់នោះគឺតាណាបាននោះឡើយដែលចោលម្នាក់នេះគេមានឈ្មោះថារ៉េគេគឺជាកំពូលចោរប្រចាំប្រទេសតែម្ដងភ្លាមនោះរីតនាងក៏បានមកដល់ជាមួយនឹងកងកម្លាំងប៉ុន្តែមានអីរ៉េគេក៏បានយកកតាបរបស់គេនឹងវាយកំភ្លើងរបស់ចនធ្លាក់ដើម្បីគេខ្លួនចាក់ចេញពីទីនេះប៉ុន្តែមានអីក៏ត្រូវចោលរបស់យើងនឹងគឺបុកគេពេញម្ហឹងធ្វើឲ្យធ្លាក់ទៅខាងក្រោមនោះហើយក៏បានធ្វើរ៉េរបស់យើងនឹងធ្លាក់ចូលទៅក្នុងកំពង់ពណ៌លឿងមួយប៉ុន្តែគេមិនមានគ្រោះថ្នាក់ដល់ជីវិតនោះឡើយរ៉េក៏បានលួចមីតូមីគ្រឿងហើយគេក៏បានជិះចាក់ចេញពីទីនេះទៅរីចនវិញគាត់ក៏បានទៅយករថយន្តស្រីទំនើបមួយគ្រឿងដើម្បីដេញតាមគេប៉ុន្តែមានអីក៏ត្រូវរថយន្តមួយគ្រឿងទៀតបានបុកគេយ៉ាងពេញម្ហឹងដែលធ្វើឲ្យចនពិតជាខកខានមិនអាចតាមចាប់រ៉េបាននោះឡើយគេពិតជាខឹងខ្លាំងណាស់ប៉ុន្មានម៉ោងក្រោយមករ៉េក៏បានមកដល់កោះមួយដែលនេះគឺជាផ្ទះសុវត្ថិភាពសម្រាប់គេលាក់ខ្លួនប៉ុន្តែពេលចូលមកដល់គេក៏បានឃើញចនអង្គុយរង់ចាំនៅទីនោះហើយចនមិនមែនមកម្នាក់ឯងនោះទេគឺគាត់មកជាមួយនឹងកងកម្លាំងពិសេស FBI ហើយរ៉េគាត់ពិតជាឆ្ងល់ខ្លាំងណាស់ថាហេតុអ្វីបានជាពួកគេរកឃើញគាត់នៅទីនេះគាត់ក៏ត្រូវបានចាប់ខ្លួនហើយក៏បានប្រកល់សិទ្ធនោះទៅឲ្យកងកម្លាំងវិញដោយចនក៏បានយកប្រអប់សិទ្ធនោះមកដាក់នៅក្នុងរថយន្តសុវត្ថិភាពរៀបនឹងបើកចេញទៅហើយបរិសុទ្ធដែលជាទីកងឡានក៏បាននិយាយប្រាប់ចនថាទ្វារខាងក្រោយគឺមិនបានបិទនោះទេឮដូចនេះចនគាត់ក៏បានចុះទៅមើលហើយក៏បានពិនិត្យសិទ្ធនោះប៉ុន្តែគឺវាមិនបានបាត់នោះទេហើយពួកគេក៏បានចេញទៅប៉ុន្តែមិនដឹងថាគឺមានចៅស្រីម្នាក់បានបន្លំខ្លួនធ្វើជា FBI ដើម្បីមកលួចសិទ្ធនោះទេហើយនាងក៏បានលួចសិទ្ធនោះទៅបានដោយសុវត្ថិភាពប៉ុន្មានម៉ោងក្រោយមកពេលដែលចនកំពុងតែអង្គុយញ៉ាំអីនៅក្នុងភោជនីយដ្ឋានមួយ FBI ស្រីម្នាក់នោះនាងក៏បានដើរមកដល់ហើយបានប្រាប់ថាសិទ្ធដែលនាងកំពុងការនេះវាត្រូវបានបដូរវាមិនមែនជារបស់ពិតនោះទេនាងក៏បានទម្លាក់វាចុះទៅក្រោមហើយវាក៏បានបែកហើយនាងក៏បាននិយាយទៅកាន់ចនថាតាមពិតលោកមិនមែនជាភ្នាក់ងារ FBI នោះឡើយលោកគឺមានលុយនៅក្នុងកងរហូតដ
ល់80លានដុល្លារឯណោះគាត់ក៏ត្រូវបានចាប់ខ្លួននិងត្រូវបញ្ជូនមកពន្ធនាគារនៅក្នុងប្រទេសរុស្ស៊ីដែលពេលនោះគាត់ក៏បានជួបជាមួយនឹងរ៉េដែលពួកគេទាំងពីរនាក់គឺនៅក្នុងបន្ទប់ជាមួយគ្នាហើយពេលដែលពួកគេអង្គុយញ៉ាំបាយជាមួយគ្នានោះគេក៏បាននិយាយពីរឿងសុទ្ធនោះដែលថាហេតុអ្វីបានជាគេចង់លួចសុទ្ធនេះដោយមានមហាសេដ្ឋីម្នាក់បានឲ្យលុយចំនួន300លានដុល្លារបើសិនជាអ្នកណាយកសុទ្ធទាំង3នោះទៅចូលរួមនៅក្នុងកម្មវិធីមង្គលការកូនស្រីរបស់គេបានហើយរ៉េគឺជាមនុស្សម្នាក់ដែលបានដឹងថាសុទ្ធនោះគឺលាក់ទុកនៅកន្លែងណាចនក៏បានព្យាយាមសួរពីគេប៉ុន្តែគេមិនបានឆ្លើយនោះឡើយនិយាយបានមួយសន្ទុះពួកគេទាំងពីរនាក់ក៏បានតបសម្ដីគ្នារ៉េគេក៏បានងឹបឈរឡើងហើយក៏បានទះដៃនិងនិយាយប្រាប់ទៅកាន់អ្នកទោសដែលនៅទីនោះថាអ្នកដែលអង្គុយនៅខាងមុខខ្ញុំនេះគេគឺជាប៉ូលីសតាមមានណាចង់សួរសុខទុក្ខគេទេភ្លាមនោះក៏មានមេម៉ាហ្វៀម្នាក់បានដើរចេញមកហើយពេលដែលគេបានដើរមកដល់ក៏បានរវាំមួយជើងយ៉ាងពេញទំហឹងទៅចំចនតែម្ដងព្រោះថាពួកគេពិតជាមិនចូលចិត្តប៉ូលីសនោះឡើយពេលចូលមកដល់ក្នុងបន្ទប់ចនក៏ពិតជាខឹងជាមួយនឹងរ៉េខ្លាំងណាស់ប៉ុន្តែភ្លាមនោះក៏មានក្រុមសន្តិសុខបាននាំពួកគេទៅជួបជាមួយនឹងមនុស្សម្នាក់ដែលនាងគឺជាអ្នកដែលបានលួចសុទ្ធនោះហើយហើយនាងក៏បាននិយាយទៅកាន់ចនថារឿងដែលលោកមកទីនេះគឺខ្ញុំជាអ្នករៀបចំខ្ញុំបានបាញ់លុយចំនួន80លានដុល្លារទៅកាន់កងរបស់លោកដល់ធ្វើឲ្យភ្នាក់ងារ FBI សង្ស័យថាលោកគឺជាអ្នកផ្សំគណិតជាមួយនឹងចៅលឺដូចនេះចនក៏ពិតជាខឹងជាមួយនឹងនារីម្នាក់នោះខ្លាំងណាស់ប៉ុន្តែគាត់មិនអាចធ្វើអ្វីនាងបាននោះទេដោយនាងបានដឹងយ៉ាងច្បាស់ថារីគេបានដឹងពីទីកន្លែងដែលបានលាក់សុទ្ធនោះនាងក៏បានសួរទៅកាន់គេប៉ុន្តែគេបាននិយាយថាខ្ញុំមិនដឹងអីនោះទេប៉ុន្តែនាងក៏មិនបានបង្ខំរីនោះដែរក៏ឲ្យភ្នាក់ងារសន្តិសុខនាំពួកគេទៅធ្វើការនៅខាងក្រៅពេលចេញមកលើកថ្មចនក៏បាននិយាយទៅកាន់រីថាពួកយើងនឹងរួមដៃគ្នាដើម្បីកម្ចាត់ស្រីម្នាក់នោះប៉ុន្តែរីគឺគេមិនបានយល់ព្រមនោះឡើយព្រោះថាគេមិនចង់ពាក់ព័ន្ធជាមួយនឹងរឿងនេះនោះទេខណៈពេលដែលនិយាយនោះរីគេក៏បានយកដុំថ្មតូចមួយទៅកល់ដុំថ្មធំដែលគេបានលើកដាក់ដោយចនបានគិតថារីគេបានជួយក្រុមជាមួយនឹងគាត់ប៉ុន្តែរីនៅតែបដិសេធនឹងបាននិយាយថាខ្ញុំមិនធ្វើនោះទេតាមពិតចនគេក៏ជាកំពូលចៅលំដាប់ប្រទេសដែរទោះបីជានៅកន្លែងមួយទឹកក៏ចននៅតែព្យាយាមអូសទាញរីឲ្យមកជួយក្រុមជាមួយនឹងខ្លួនប៉ុន្តែគេនៅតែបដិសេធលឺដល់ព្រឹកស្អែកឡើងរីក៏បានសម្រេចចិត្តថានឹងបវាយគុកដើម្បីចាកចេញពីទីនេះហើយគេនឹងសហការជាមួយនឹងចនប៉ុន្តែមើលទៅមុខចនគឺគាត់ធ្វើមុខឡើងឆ្ងល់តែម្ដងព្រោះថាមិនដឹងចាកចេញពីទីនេះបានដោយរបៀបណានោះទេរីគាត់ក៏បានយកសាប៊ូមួយទម្លាក់ជួយទៅក្នុងទឹកហើយគាត់ក៏បានជួយបិទតុងក្រហមមួយនោះមួយសន្ទុះក្រោយមកទីនោះក៏បានផ្ទុះតែម្ដងហើយពួកគេក៏បានប្រយុទ្ធជាមួយនឹងភ្នាក់ងារសន្តិសុខចនគាត់ក៏បានរត់សម្ដៅមកកាន់ទ្វារដើម្បីចាកចេញប៉ុន្តែគ្មានសារនោះទេរីគេក៏បានមកដល់លំមដែលក្នុងដៃរបស់គេគឺមានកាតសន្តិសុខឃើញដូចនេះចនក៏បានសួរថាតើឯងបានកាតនេះមកពីណារីក៏បានតបថាពេលប្រយុទ្ធនោះគឺខ្ញុំបានលួចកាតរបស់គេនេះបានចំជាកំពូលចៅមែនទោះបីប្រយុទ្ធក៏នៅតែអាចលួចបានដែរពេលដែលពួកគេរត់ចេញមកខាងក្រៅរីគាត់ក៏បានដកដុំថ្មតូចដែលគាត់បានដាក់នោះដុំថ្មជាច្រើនដុំក៏បានធ្លាក់ចុះមកធ្វើឲ្យពួកគេមានផ្លូវដើម្បីចាកចេញពីទីនោះដែលពួកគេទាំងពីរនាក់ក៏បានរត់ទៅកន្លែងដែលទុកឧធមភេកជ្ជៈដោយចនបានឲ្យរីគឺទៅបើកវាទៅហើយគាត់ក៏បានបាញ់ប្រយុទ្ធជាមួយនឹងសន្តិសុខដែលនៅទីនោះពួកគេក៏បានហោះចេញមកប៉ុន្តែភ្លាមនោះក៏មានភ្នាក់ងារសន្តិសុខបានបាញ់គ្រាប់រុកតែមួយគ្រឿងសម្ដៅទៅកាន់ពួកគេប៉ុន្តែសំណាងល្អគ្រាប់នោះក៏បានហោះចូលប្រឡោះនៃឧធមភេកជ្ជៈនោះគឺបានធ្វើឲ្យពួកគេគឺមានគ្រោះថ្នាក់នោះទេហើយបើសិនជាចំវិញមិនបាននិយាយនោះទេមិនដឹងថាពួកគេគឺនៅទីណានោះឡើយហើយពួកគេក៏បានរត់រួចនឹងចាកចេញពីទីកន្លែងនោះនារីម្នាក់ដែលនាងមានឈ្មោះថាហ្គេតនាងបានដឹងថាចនហើយជាមួយនឹងរ៉េបានរត់គេចខ្លួនចេញពីមន្ទីរឃុំឃាំងនាងក៏បានប្រាប់ដំណឹងនេះទៅកាន់ភ្នាក់ងារ FBI ថាពួកគេនឹងមានបំណងទៅលួចសុទ្ធទី2នៅទីកន្លែងនោះពួកគេទាំងពីរនាក់ក៏បានធ្វើដំណើរតាមយន្តហោះដោយចនបានប្រាប់ពីទីកន្លែងដែលបានរក្សាសុទ្ធនោះការការពារសុវត្ថិភាពនៅទីនោះពិតជាតឹងរ៉ឹងខ្លាំងណាស់រីឯម្ចាស់ដែលនៅទីនោះវិញគេគឺជាមហាសេដ្ឋីដែលមានឈ្មោះថាស្កិតតូសូម្បីតែគេចូលទៅក្នុងបន្ទប់របស់គេក៏មិនមែនជាការចូលធម្មតានោះដែរគឺមានសុទ្ធតែ sensor scan
ុខនិងភ្នែករបស់គេតែម្ដងដូច្នេះចៅលមមមគឺមិនអាចជួយតាគៀបាននោះទេដែលចន់បាននិយាយប្រាប់ទៅកាន់រេដែលនេះគឺជារឿងមួយចំនួនដែលគាត់ត្រូវដឹងប៉ុន្តែវាមិនមែនជាបញ្ហានិងឧបសគ្គសម្រាប់កំពូលចៅម្នាក់នេះទេគឺគាត់ត្រៀមឧបករណ៍រួចរាល់ជាស្រេចដើម្បីធ្វើរឿងនេះបាត់ទៅហើយនៅយប់មួយពួកគេទាំងពីរនាក់ក៏បានចូលទៅក្នុងកម្មវិធីស្មាល់សរបស់ផ្ទះមហាសេដ្ឋីនោះចន់គាត់ក៏បានជួបជាមួយនឹងហ្គេតមានអីពួកគេទាំងពីរនាក់ក៏បានរួមជាមួយគ្នាភ្លីមនេះស្កតតូដែលជាមហាសេដ្ឋីក៏បានដើរមកនិយាយជាមួយនឹងហ្គេតឃើញនេះចន់គាត់ក៏មិនខាននោះដែរគាត់ក៏បានដើរចេញទៅប៉ុន្តែពេលដើរចេញមកគាត់ក៏បានដើរប៉ះជាមួយនឹងសេដ្ឋីនោះដែលគាត់បានយកទូរស័ព្ទរបស់គេតែនេះគេមិនបានដឹងខ្លួននោះឡើយពិតជាកំពូលចៅមែនប៉ុន្តែគេមិនបានដឹងថា FBI ស្រីម្នាក់នោះក៏នាងមកទីនេះនោះដែរចន់រួមជាមួយនឹងរេពួកគេទាំងពីរនាក់ក៏បានដើរប៉ះគ្នាហើយក៏បានធ្វើឲ្យកំពប់ស្រាប្រឡាក់ពេញកៅអៅរបស់ពួកគេហើយអ្នកទាំងពីរក៏បានចូលមកក្នុងបន្ទប់ទឹកដែលនេះគឺជាការរបស់ពួកគេដែលបាន hack ចូលទៅក្នុងបន្ទប់នោះរេគាត់ក៏បានយកកែវ Disketto នោះកាន់ដើម្បីយកក្រយៅដៃចូលទៅក្នុងបន្ទប់នោះប៉ុន្តែចន់មិនប្រយ័ត្នក៏បានដើរទៅប៉ះគ្នាធ្វើឲ្យកែវនោះធ្លាក់បែកដែលបានធ្វើឲ្យរេគេពិតជាខឹងខ្លាំងមែនទែនប៉ុន្តែសំណាងល្អគេក៏បានរកឃើញបំណែកកែវនោះដែលមានស្នាមមេដៃរបស់ Disketto គេក៏បាន scan វាដោយការចុចលេខកូដរួមជាមួយនឹងការ scan មកប៉ុន្តែសញ្ញាប្រកាសអាសន្នក៏បានលោតទៅក្នុងបន្ទប់សន្តិសុខភ្នាក់ងារក៏បានផ្ដល់ដំណឹងនេះទៅឲ្យ Disketto ពួកគេក៏ប្រញាប់ទៅទីកន្លែងនោះចន់ហើយនឹងរេគេរៀបនឹងបានចូលទៅក្នុងបន្ទប់នោះទៅហើយប៉ុន្តែមានអីស្រាប់តែ FBI ស្រីម្នាក់នោះគេក៏បានមកដល់ដែរហើយគេក៏បានឲ្យអ្នកទាំងពីរប្រគល់ខ្លួនប៉ុន្តែចន់គាត់បាននិយាយថាគម្រោងទាំងអស់នេះគឺជាការរៀបចំរបស់អ្នកមានម្នាក់តែប៉ុណ្ណោះដើម្បីចង់យកសុទ្ធទាំងនោះប៉ុន្តែ FBI ស្រីម្នាក់នោះគឺមិនជឿនោះទេចន់ក៏បានវាយចំដៃរបស់នាងធ្វើនាងធ្លាក់កំភ្លើងហើយពួកគេក៏បានចូលទៅក្នុងបន្ទប់នោះទៅហើយពេលដែលពួកគេចូលទៅពួកគេក៏បានឃើញសុទ្ធបានដាក់ដំកល់នៅទីនោះប៉ុន្តែអ្វីដែលចម្លែកនោះគឺ Gate នាងក៏នៅទីនោះដែរដោយនាងបាននិយាយថាពួកលោកគួរទៅរួមដៃដើម្បីរកសុទ្ធទី3នោះជាមួយនឹងខ្ញុំទៅប៉ុន្តែចនរួមជាមួយនឹងរេគឺគេមិនព្រមនោះឡើយដោយចនក៏បានប្រយុទ្ធជាមួយនាងប៉ុន្តែមើលទៅទឹកដៃរបស់នាងពិតជាពូកែខ្លាំងណាស់ហើយភ្លាមនោះ Scotto និងកូនចៅរបស់គេក៏បានមកដល់ពួកអ្នកទាំងពីរគឺមិនអាចតតាំងអីបានទៀតនោះទេព្រោះថានៅក្នុងដៃរបស់ពួកគេគឺសត្វតែអាវុធមានអីក៏ត្រូវកូនចៅរបស់គេវាយម្នាក់មកស្នាប់កំភ្លើងគឺសន្លប់ឈឹងនៅទីនោះតែម្ដងហើយពេលដែលពួកគេភ្ញាក់ឡើងពួកគេត្រូវបានចងជាប់ផ្អែកនឹងគ្នាបាត់ទៅហើយ Gen រួមជាមួយនឹងមហាសេដ្ឋីម្នាក់នោះក៏បានដើរមកដល់និងសួរពីដំណឹងថាសុទ្ធទី3នោះគឺនៅទីណាប៉ុន្តែរេវិញគឺគេមិនបានប្រាប់នោះទេ Scotto ក៏បានច្បាច់ករបស់ចនដើម្បីរេប្រាប់ពីទីកន្លែងនោះប៉ុន្តែគាត់នៅតែមិនប្រាប់ហើយគេក៏នៅតែច្បាច់ករបស់គាត់ទៀតរហូតធ្វើឲ្យគាត់សឹងតែបាត់បង់ជីវិតទៅហើយចុងក្រោយរេក៏បានប្រាប់ថារបស់នោះគឺលាក់នៅប្រាសាទពីរ៉ាមីតឯណោះពួកឯងឆាប់ទៅយកវានៅទីនោះទៅដែលគាត់បាននិយាយថាឪពុកម្ដាយរបស់យើងគឺជាសាស្ត្រាចារ្យនៅទីនោះឮដូចនេះបានធ្វើហ្គេតនិង Scotto គេពិតជាសប្បាយចិត្តខ្លាំងណាស់ពួកគេក៏បានញ៉ាំស្រាសំប៉ាញដើម្បីជប់លៀងនៅដំណឹងមួយនេះប៉ុន្តែស្រានោះគឺមានឆ្នាំសណ្ដំក៏បានធ្វើឲ្យ Scotto គេសន្លប់នៅទីនោះហើយពេលដែលគេភ្ញាក់ឡើងគេក៏បានយកកំភ្លើងបំរុងនឹងបាញ់សម្លាប់ពួកគេចោលប៉ុន្តែសំណាងល្អភ្នែករបស់គេស្រវាំងគឺមើលមិនទាន់ច្បាស់នោះទេបែរជាបានចំចំណងរបស់ពួកគេទៅវិញធ្វើឲ្យពួកគេគឺរួចខ្លួននៅពេលនោះហើយមានអីក៏បានធ្វើជន់របស់យើងម៉ាត់ Scotto មេដៃពេញញឹមហឹងធ្វើឲ្យគេសន្លប់នៅទីនោះរួចជន់គាត់ប្រុងរត់ទៅតាមហ្គេនដោយយវ័យដែលរេបានប្រាប់ប៉ុន្តែរេក៏បានសាយទៅកាន់ជន់ថាអេអាយដោះលែងយើងទេដោយជន់បានតបថាគឺយើងប្រញាប់ទៅទីនោះដើម្បីឲ្យតាន់នាងប៉ុន្តែរេក៏បាននិយាយទៅកាន់ជន់ថាយើងបានខកនាងនោះទេសិតនោះគឺវាមិននៅទីនោះនោះឡើយលីដូចនេះជន់ក៏បានទៅស្រាយចំណងរបស់រេហើយពួកគេទាំងពីរនាក់ក៏បានឡើងកាំជណ្ដើរដើម្បីចាក់ចេញពីទីនោះប៉ុន្តែបើជាឡើងទៅចំកន្លែងដែលមានគោមួយក្បាលធំនោះទៅវិញបានធ្វើឲ្យពួកគេពិតជាមានការស្ងាក់ចិត្តខ្លាំងមែនទែនឃើញដូចនេះរេក៏បាននិយាយទៅកាន់ចនថានៅស្ងៀមកុំឆ្វេវឆ្វាយប្រយ័ត្នគោបុកប៉ាងជើងប៉ុន្តែចនវិញគឺគាត់មិនបានខ្វាយខ្វល់នោះទេគាត់នៅតែនិយាយច្រើនជាមួយរេមានអីគោមួយនោះក៏បានរត់មកបុកចនពេញញឹមហឹងតែម្ដងធ្វើឲ្យគាត់ខ្ទាតងាប់ទងល់ទៅលើដីនោះប៉ុន្តែចុងក្រោយពួកគេទាំងពីរនាក់ក៏បានរត់ចាកចេញពីទីនោះបានសម្រេចពួកគេទាំងពីរនាក់ក៏បានធ្វើដំណើរទៅតាមរថភ្លើងមួយដោយរេបានប្រាប់ពីទីកន្លែងដែលរសាសុទ្ធនោះដែលវានៅក្នុងប្រទេសអាល្លឺម៉ង់ហើយពួកគេក៏បានធ្វើដំណើរទៅកាន់ទីនោះរេក៏បានមកក្នុងបន្ទប់មួយដែលវាជាបន្ទប់ឪពុករបស់គាត់ហើយគាត់ក៏បានឃើញនាឡិកានៅលើតុនោះពេលដែលគាត់បានកាន់នាឡិកានេះគាត់ពិតជាខឹងខ្លាំងណាស់
គាត់ក៏បានគប់វាទៅនឹងជាងធ្វើបាយខ្ទេចប៉ុន្តែក៏មានវត្ថុប្លែកមួយបានឃ្លាតចេញមកគាត់ក៏បានដើរទៅរើសវាទើបគាត់បានដឹងថាវាអាចជាទីដៅសម្រាប់ការបង្ហាញដើម្បីទៅរកសុទ្ធនោះហើយក៏មិនរងចាំយូរនោះដែរពួកគេក៏បានធ្វើដំណើរចូលទៅក្នុងព្រៃមួយកន្លែងដើម្បីតាមរកទីដៅដែលនីលការនោះបានបង្ហាញប៉ុន្តែដើរមួយថ្ងៃពេញគឺរកមិនឃើញអ្វីសោះមានអីធ្វើចន់គាត់ពិតជាខឹងខ្លាំងណាស់គាត់ក៏បានយករបស់ដែលកាន់ក្នុងដៃនោះបោកទៅលើដីតែម្ដងប៉ុន្តែភ្លាមនោះក៏មានអ្វីចម្លែកបានកើតឡើងដែលមានបន្ទប់ក្រោមដីនៅទីនោះក៏បានបើកបង្ហាញហើយពួកគេក៏បានដើរចូលទៅក្នុងបន្ទប់នោះដែលពួកគេឃើញអ្វីដ៏ចម្លែកនោះគឺទ្វារដែកមួយយ៉ាងធំប៉ុន្តែវាពិតជាមិនពិបាកនៅក្នុងការចូលនោះទេដោយរេបានយកនាឡិការបស់ឪពុកទៅដាក់លើទ្វារនោះហើយគ្លីសយន្តក៏បានដំណើរការទ្វារនោះក៏បានបើកដោយសុវត្ថិភាពដោយពួកគេក៏បានចូលទៅក្នុងដែលពេលចូលទៅដល់រេគេក៏បានឃើញសុតមាសនោះគេពិតជាសប្បាយចិត្តខ្លាំងណាស់ប៉ុន្តែស្របពេលជាមួយគ្នានោះហ្គែនរួមជាមួយនឹងភ្នាក់ងារ FBI ក៏បានចូលទៅដល់ទីនោះដែរហើយពួកគេក៏បានបាញ់ប្រយុទ្ធគ្នាទៅវិញទៅមកតែម្ដងដោយរេរួមជាមួយនឹងចនគេក៏បានបើករថយន្តមួយគ្រឿងដើម្បីចាក់ចេញពីទីនោះប៉ុន្តែក៏មានឡានចានគ្រឿងបានតាមបាញ់ប្រហារពួកគេពួកគេក៏បានបើករថយន្តសម្ដៅទៅចោលចេញប៉ុន្តែវាមិនមែនជាច្រកចេញធម្មតានោះទេគឺមាត់ជួសតែម្ដងប៉ុន្តែគ្មានជម្រើសនោះឡើយរថយន្តរបស់ពួកគេក៏បានហោះចូលទៅក្នុងទឹកតែម្ដងប៉ុន្តែសំណាងល្អគ្មាននរណាម្នាក់មានគ្រោះថ្នាក់ដល់អាយុជីវិតនោះឡើយរេគាត់ក៏បានអបសុតនោះនឹងបាននិយាយទៅកាន់ហ្គេតថានាងនឹងត្រូវចនចាប់ដាក់មន្ទីរឃុំឃាំងអស់មួយជីវិតជាមិនខាននាងប្រកាសជាគ្មានថ្ងៃរួចខ្លួននោះឡើយប៉ុន្តែភ្លាមនោះបើជាចនទៅថាបនាងទៅវិញបានធ្វើឲ្យគាត់ពិតជាឆ្ងល់ខ្លាំងណាស់ប៉ុន្តែតាមពិតពួកគេទាំងពីរនាក់គឺជាគូស្នេហ៍នឹងគ្នាសោះហើយរឿងទាំងប្រមាណដែលបានកើតឡើងនោះគឺចនគឺជាអ្នករៀបចំទាំងអស់ដែលហ្គេតបានម្លំទួនធ្វើជា FBI ដែលនេះសុទ្ធតែជាការរៀបចំធ្វើយ៉ាងណាដើម្បីឲ្យរេជឿហើយនឹងប្រាប់ពីទីកន្លែងដែលបានលាក់សុតនេះពួកគេក៏បានយកសុតនោះហើយបានចាក់ចេញពីទីនេះទៅដោយបន្សល់ទុកតែរេដែលចង់ជាប់ដើមឈើតែម្នាក់ឯងមើលទៅពិតជាគួរអាណិតណាស់ធ្វើយ៉ាងម៉េចបើយើងចាញ់បោកគេបែបនេះគ្មានអ្វីឈឺចាប់ជាងការចាញ់បោកគេនោះទេកាត់ចូលមកដល់កម្មវិធីរបស់កូនមហាសេដ្ឋីនេះវិញម្ដងដែលមើលទៅការរៀបចំពិតជាអស្ចារ្យខ្លាំងណាស់ដែលបាននាំយកសុតទាំង3នេះមកដាក់នៅក្នុងកម្មវិធីនេះប៉ុន្តែមិនបានធ្វើកូនក្រុមមុំរបស់មហាសេដ្ឋីភ្ញាក់ផ្អើលនោះទេអ្វីដែលនាងភ្ញាក់ផ្អើលនោះគឺនាងបានឃើញតារាចម្រៀងដ៏ល្បីល្បាញគឺលោក Israel បានមកជិះនៅក្នុងកម្មវិធីរបស់នាងដែលធ្វើឲ្យនាងពិតជាសប្បាយចិត្តរីករាយខ្លាំងណាស់ប៉ុន្តែភ្លាមនោះក្រុម FBI ក៏បានមកដល់ទីនេះហើយក៏បានចាប់ខ្លួនមហាសេដ្ឋីម្នាក់នេះទៅដែលពាក់ព័ន្ធជាមួយនឹងករណីដែលបានលួចសុតនេះ6ខែក្រោយមកចនរួមជាមួយនឹងគូស្នេហ៍របស់គេក៏រស់នៅជាមួយគ្នាយ៉ាងមានក្តីសុខប៉ុន្តែភ្លាមនោះក៏លេចវត្តមានរបស់រេបានដាច់ចេញមកប៉ុន្តែមិនបានធ្វើអ្នកទាំងពីរមានការភ្ញាក់ផ្អើលនោះទេដែលកាលពីរេត្រូវបានចងជាប់នៅដើមឈើនោះក៏ត្រូវបាន FBI ស្រីម្នាក់នោះបានចាប់គាត់មកមន្ទីរឃុំឃាំងប៉ុន្តែក៏ត្រូវបានគាត់កិច្ចខ្លួនបានសម្រាប់ឲ្យគ្មាននរណាអាចចាប់គាត់បាននោះទេគាត់ក៏បាននិយាយអំពីរឿងលុយដែលមាន300លានដុល្លារពីការផ្ដល់ជូនពីមហាសេដ្ឋីម្នាក់នោះប៉ុន្តែពេលនេះបើជាមាន0ដុល្លារទៅវិញអ្នកទាំងពីរប្រកាសជាមាននរណាម្នាក់ក្បត់ទៅលើរឿងនេះហើយនេះគឺជាការអុជអាលរបស់រេតែប៉ុណ្ណោះហើយក៏បានធ្វើសង្ស័យរបស់ចនសង្ស័យថាគាត់គឺជាអ្នកធ្វើរឿងនេះប៉ុន្តែចនគាត់ក៏បានបដិសេធថាគាត់មិនបានធ្វើរឿងនេះនោះទេនិយាយចុះនិយាយឡើងចុងក្រោយអ្នកទាំង3នាក់ក៏បានសហការធ្វើការជាមួយគ្នាទៅវិញហើយចុងក្រោយពួកគេទាំង3នាក់ក៏បានមកប្រទេសបារាំងដើម្បីលួចវត្ថុដែលមានតម្លៃនៅទីនោះហើយបើសិនជាកម្ពុជាទាំង3នាក់នេះចូលដៃគ្នាវិញតើប៉ូលីសនឹងចាប់គេដោយរបៀបណាទៅដោយគ្រាន់តែរេម្នាក់គឺគេធ្វើឲ្យមិនកើតផងនឹងចុះរំលងតែគូស្នេហ៍មហាចៅនេះទៀតរដ្ឋយាបជាមិនខានហើយរឿងក៏ត្រូវបានចប់ត្រឹមនេះសូមអរគុណចំពោះប្រិមិត្តដែលចំណាយពេលវេលាតាមដានតាំងពីដើមរហូតដល់ចប់និងសូមអភ័យទោសរាល់កំហុសឆ្គងត្រង់ណាដោយអចេតនានិងសូមជូនពរឲ្យប្រិមិត្តនិងក្រុមគ្រួសារជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើននិងសូមកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា